ហើយបងនេះជារបៀបភ្ជាប់ drone Neo copy នេះណាអញ្ចឹងជាដំបូងបងចុចកន្លែងនេះឲ្យជាប់មកអញ្ចឹងយើងចុចឲ្យជាប់មួយ plan មកគឺវាធ្វើការបើកគ្រឿងវាហើយអញ្ចឹងបងប្អូនទុកនឹងនៅមួយឡៃសិនមកហើយយើងត្រូវទិញថ្មនេះអាថ្មទូចទូចនេះយកមកដាក់ tele នេះណាអញ្ចឹងយើងដាក់ហើយយើងបិទស្ទះវាវិញមកបន្ទាប់មកយើងបើកកន្លែងនេះកដាលនេះរុញមកនេះមកគឺវាធ្វើការបើកហើយហើយយើងរុញអាដៃនេះទៅមុខមួយរុញមកក្រោយមួយអញ្ចឹង drone ហើយនឹង tele នេះគឺវាភ្ជាប់គ្នាហើយបងប្អូនឃើញភ្លើងវាឈប់លោតទេអញ្ចឹងដើម្បី restart ម៉ាស៊ីនវានឹងឲ្យវាដំណើរការល្អបងប្អូនញែកវាចេញញែកវាចេញចេះហ៎នេះឃើញភ្លើងវាញាក់ហើយអញ្ចឹងអានេះវាជាប់ហើយហើយអញ្ចឹងដើម្បីបង្ហោះគាត់តែចុចវាឡើងលើមួយគឺវាវិលស្លាប់ហើយចុចមួយទៀតគឺវាហោះឡើងលើតែម្ដងណាចំពោះការវិជាអាដៃដៃខាងស្ដាំនេះដៃខាងស្ដាំនេះទៅមុខថយក្រោយមកស្ដាំមកឆ្វេងអានេះងាកក្បាលអានេះឡើងលើចុចមកចេះចុះក្រោមវិញណាហើយចំពោះការភ្ជាប់កាមេរ៉ាគឺបងប្អូនត្រូវ download នេះ app នេះឈ្មោះ Wi-Fi UAV app ហ្នឹងណាចូល setting តើមកយើងចូល Wi-Fi នេះឈ្មោះ Wi-Fi របស់វាហ្នឹងអញ្ចឹងបងប្អូនឃើញអក្សរហ្នឹងចុច select ឲ្យវាគ្រីសមកហើយយើងចេញទៅវិញមកណាចេញទៅវិញបន្ទាប់មកយើងចូលកន្លែងនេះកន្លែងនេះបើសិនជាបងប្អូនអត់ទាន់បើក location ទេវានឹងចេញអញ្ចឹងចេញអញ្ចឹងហើយវាអត់ connect កាមេរ៉ាឲ្យយើងទេអញ្ចឹងយើងត្រូវការទៅបើក location សិនអាកន្លែងនេះបើ iPhone វានៅកន្លែងនេះហើយវានៅកន្លែងនេះចុចបើកកន្លែងនេះមកអញ្ចឹងពេលដែលយើងបើក location ហើយយើងចុចអានេះមកបន្ទាប់មកយើងចុច start បងប្អូនឃើញកាមេរ៉ាវាអញ្ចឹងរបៀបខ្ជាប់គឺមានតែប៉ុណ្្នឹងឯងវាបង្ហោះគឺគ្រាន់តែយើងញែកវាចេញក្រៅមួយមកហើយយើងរុញឲ្យនេះឡើងលើវិលស្លាកໄວរុញវាមួយទៀតទៅវាហោះឡើងហើយអានេះយើងសេរីកាមេរ៉ាវា